បេតុងអ៊ីស៊ីតានសំចេញពីស្លឹកតែដែលមានតម្លៃថ្លៃហើយនឹងគុណភាពខ្ពស់និងក្រូចឆ្មាក្រុមវងណយបាទគាត់មកពីក្លឹបអាណាចក្រគុណក្បែរដែលបង្ហាត់ដោយលោកគ្រូធីនរិទ្ធផងដែរហើយបង្គោលគៀវក្រែងក្រៃសអនុចាបាទអាពីមុនគេឈ្មោះខំពីចិត្តបាទដោយសារឥឡូវគេដូរឈ្មោះដាក់គ្រឿងក្រៃចង់វែងដែរបាទបង្គោលពេទ69គីឡូក្រាមបាទបាទជួបនេះលើកមុនគឺវងណយបដួគ្រៀងក្រៃនេះត្រឡប់ក្នុងទឹកទី2ឥឡូវនេះគ្រៀងក្រៃគេសុំឡើងមកធ្វើការប្រកួតសំសុំសឹកវិញមើលចង់បដួវងណយត្រឡប់វិញតាមត្រូវតាមត្រូវតាមត្រូវហើយនិយាយមុនក៏មិនត្រូវបាទប្រយ័ត្នវាយសិនជាក់ស្ដែងជាក់ស្ដែងជាក់ស្ដែងអូយក៏ដាប់ដៃស្ដាំបាទគ្រៀងក្រៃសោកស្ដាំតែហើយក៏ស្រោចពីក្រោមឆ្វេងមួយទៀតជូនទៅកងយុទ្ធពលកាមេរ៉ាភូមិមិនកងនាវឹកអីអើយប្រចាំនៅអាសមុទ្ររៀមបាទគេថាប្រចាំនៅសមុទ្ររៀមតំបន់ការពារអាកាសបាទណាជូនទៅលោកគ្រូថៃមាននៅសមុទ្ររៀមហើយជាមួយនឹងបងបងកងការពារសមុទ្ររៀមបាទទាំងអស់គ្នាកំពុងតែទស្សនាបាទជួយអើយអាសមុទ្រនេះបាទឈាមមិនហើយមកទៅបាទអេយ៉ាទឹកទី1ណាប្រៅដូចគ្នាអាយអើយចាប់អោបវងណយគ្រៀតទៅនឹងសងវៀនព្រមសជាតិបំបាយមួយសានពីនេះដូចគុំគ្នាបាទគុំមួយអត់មានគេមិនគុំបាយស្លាប់បោះវងណយទឹកទី2លើមុនបាទបាទឥឡូវគេជឿលេងជាយាមលេងអណ្ដាប់ដៃទាំងសងខាងទាំងគ្រឿងក្រៃទាំងវងណយបាទអោបវងណយអោបតែមើលគោះចង្គង់បានមុនឬយ៉ាងម៉េចបាទជាកងគួររបស់ក្រៀងក្រៃបាទក្រៀងក្រៃសអនុឆាបាទជួររបស់គេប្រមុខមែនតើសអនុឆាគាត់ក្លឹបថ្មីរបស់គេបាទបាទសអនុឆានឹងក្លឹបថ្មីគេបាទតរិយតវងណមកជើរបស់អនុឆាក្រៀងក្រៃថយតិចបាទអ្វីរបស់គេត្រឹមតែ23ទេវងណ27ឆ្នាំដែរហើយបាទគាត់ជើស្ដាប់របស់វងណយអូយអឺមកទីជលើទី2ដែរហើយបាទបាទហើយមកដល់គុំគៀវនេះគប់រួចទេ7 8មកអូសំតសាខាងក្រៃងើបមករួចទៀតបាទចាប្រគល់តាទៀតអាយ៉ាក៏ដល់ហើយមកតិចទេឥឡូវចាំមើលមើលស៊ូបាននេះចាប់បាននេះអោបយកមករួចចាក់សិនហើយនេះយកមករួចសិនហើយបងណយមានអាកាសហើយជគុំតាមវងណយវងណយអាចិត្តចាប់ទឹកទី1គ្រៀងក្រៃដល់អោវងណយតាមដើរអោជគុំជួយវងណយអត់បាទចាប់ដើមទឹកទី2ឥឡូវនេះស្រីស្អាតកំពុងតែលើកផ្លាហើយបងអាយរៀងប្រាប់ថាទឹកទី2ហើយឥឡូវចាំមើលទឹកទី2នេះវងណយអាចធ្វើអោយកីឡាករថៃគ្រៀងក្រៃនេះរាប់លេងបាញ់មិញទេបាទចាប់ផ្ដើមចូលមកអត់មានទុកទេគេថាសងទៅវិញទៅមកអីអូយបាទអីអូយមកកៃមកវងណយអានេះមកគេថាអ្នកដាល់គេថាវាយជើងអាអើយអមៃអើយវងណយអើយ1លើកទី2ណយ3ទុករួយមករួយបាទកែងមកជង្គង់មកលទ្ធផលមកជង្គង់នេះអេអាយងួក្បាលទៀតប្រើសំណោះអត់សំណោះតាទៀតអេរូបភាពជួយជង្គង់ឆ្វេងវងណយពេញម្ដងបាទអើយអើយអើយកែចូលវិញជង្គង់នេះហើយបេកែងវងណយជួយកណាត់ដៃសងវិញចាប់ជើងជាប់វងណយកែងបាទដៃមិនសិនហើយកែងជង្គង់វងណយចង្គង់វងណយអើយពីទៅបេក4 5បាទមិនអីអើយសងវិញបាទអូមែនតើមកគៀវវេទនាណាអើយ
ន់ខ្លាំងមួយដល់ជ័យជំនះទៅលើកីឡាករវងណយបកគុណក្រហមដោយបានទទួលជ័យជំនះទៅលើកីឡាករបង្គុលខៀវដោយលោកអញ្ញាកណ្ដាលបានបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី2